ភ្នំពេញអើយលិចលងអស់ហើយមិនដឹងជិះម៉ូតូតាមផ្លូវណាទេល្ងាចនេះអោអភិវឌ្ឍនេះហើយក្រោមការអភិវឌ្ឍន៍ដ៏ជឿនលឿនរបស់សម្ដេចឆ្នាំក្រោយឆ្នាំក្រោយក្រោយទៀតបោះឆ្នោតឲ្យសម្ដេចទីសុខសប្បាយតិចស្រួលណាស់ជូនមកខ្នងទៀតចាំបងមើលចុះមើលអត់ទៅអត់ទៅអត់ទៅចូលទៅត្រីដាក់ត្រីចូលចាំដាក់ត្រីហែលដាក់ទូហើយលោកថតចំអាកែងមួយមានអាតាមួយអង្គុយស្ទូណាស់